ស្ដាប់ជាថ្មីទៀតហើយតាមរយៈកម្មវិធីផ្សាយពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកនិងខ្ញុំកឹមពើសុតាននិងស្រីមឹងទុំនិងសហការីរបស់យើងខ្ញុំមួយចំនួនទៀតជាអ្នករៀបចំកម្មវិធីផ្សាយនៅព្រឹកថ្ងៃនេះថ្ងៃអង្គារទី23ខែមិថុនាគ្រិស្តសករាជ2055ដែលត្រូវនឹងថ្ងៃ8កើតថ្ងៃសិលខែបឋមស័កឆ្នាំមមែពុទ្ធសករាជ2059 លោកអ្នកនាងមនស្សស្ដាប់ជាទីមេត្រីនិមន្តឆ្នាំ1575សិស្សនិងនិស្សិតខ្មែរនៅកម្ពុជានឹងធ្លាប់បានសិក្សាយល់ដឹងច្រើនអំពីទស្សនវិទូជនជាតិក្រិចដល់ល្បីឈ្មោះនៅរូបនៅលើពិភពលោកយ៉ាងនេះគឺលោកផ្លាតូចំណែកតំបន់មជ្ឈបពាប៉ុន្តែនៅក្នុងរបបខ្មែរក្រហមកម្ពុជាគ្មានសាលារៀនទេហើយបន្ទាប់ ពីឆ្នាំ1975មកស្រុកខ្មែរនឹងក្តោបក្តាប់ដោយអតីតមេគុកខ្មែរក្រហមរួមមានអតីតមេគុកខ្មែរក្រហមជាដើមនៃក្រុមបក្សហ៊ុនសែនគ្រប់គ្រងប្រទេសមកដល់បច្ចុប្បន្នឃើញថាសិស្សនិងនិស្សិតខ្មែរចំនួនថ្មីនេះពុំបានសិក្សារៀនសូត្រតាមសាលាអំពីទ្រឹស្ដីនយោបាយរបស់លោកផ្លាតូដែលផ្ដល់ប្រយោជន៍ច្រើនដល់សង្គមខ្មែរតាមបែបលទ្ធិប្រជាធិបតេយ្យពិតប្រាកដនោះទេពិសេសការពីទសវត្ស1850សិស្សនិងនិស្សិតខ្មែរនឹងរងការបង្ខំ
Lenin Mepa Comuni Rusi Jadam. And at Hani with you, CMN Mia Katayo, and join a look with the Kuchan Lee, Mok Bot Sri and Peter's Day, Rabah Lok Plato, June alone at Ning at Bantrip, Tata, Mian Saraks and Kan Kabratna, Kmai, Nada Kumpung, Fangerok, Jetty Power Hining Latte, Prajitabatai, Pitprakotno. Chetambong, meaning Shamang Tom, some to Brip Solo, Wickman, Jibun Sun, to Brip Solo, but the Kuchan Lee. អរគុណលោកចាមុននឹងចូលទៅដល់កិច្ចពិភាក្សាបកស្រាយបំភ្លឺអំពីទ្រឹស្ដីរបស់លោកផ្លាតូនាងខ្ញុំសូមអញ្ជើញលោកវាគ្មិនឆ្លៀតឱកាសនេះជម្រាបលោកអ្នកស្ដាប់អំពីប្រវត្តិសង្ខេបរបស់លោកផ្លាតូបន្តិចដើម្បីឲ្យលោកអ្នកស្ដាប់លោកបានយល់ជ្រាបសូមអញ្ជើញលោក ដែលបានរៀបរាប់អំពីប្រវត្តិសង្ខេបរបស់លោកផ្លាតូចុះចំណែកទស្សនវិទូលោកផ្លាតូវិញតើលោកវិក្មិននិងលើកយកចំណែកណាមកជម្រាបជូនលោកអ្នកស្ដាប់ដែលជាការឆ្លងបញ្ចាំងទៅក្នុងសង្គមកម្ពុជានាពេលបច្ចុប្បន្ននេះលោក In the question of just and unjust, fair and foul, good and evil, which are the subject of our present consultation, ought we to follow the opinion of many and to fear them or the opinion
opinion of the one man who, or the one man who has understanding. Are we not fear and revenge him more than the rest of the world? And if we desert him, shall we not destroy and injure that principle in us we may be assumed to be improved by justice and deteriorated by injustice? This is on leave from the Bolo Pato. I should some unjun chip is a Kmaita. ក៏មានអ្នកបោះឆ្នោតគាំទ្រទៅទៀតក៏ប៉ុន្តែប្រជាប្រដ្ឋមួយចំនួនទៀតថាអត់ទេណាចាគឺប្រទេសកម្ពុជានឹងគឺក្រៅអាណានិគមនិយមរបស់ប្រទេសវៀតណាមហើយត្រង់បាល់ហ៊ុនសែននឹងជាអាយ៉ងយួនគេមិនបោះឆ្នោតឲ្យទេតើនៅក្នុងទ្រឹស្ដីរបស់លោកផ្លាតូលោកវាគ្មិនមើលឃើញថាតើទិនទៅនឹងការគ្រប់គ្រងកណ្ដាលអំណាចរបស់លោកហ៊ុនសែនបច្ចុប្បន្នហ្នឹងប្រទេសកម្ពុជានឹងយ៉ាងម៉េចដែរអាចអញ្ជើញលើកជ
Okay.
ក្នុងក្រុមភ្នំពេញនៅមុខព្រះបរមរាជវាំងហ្នឹងគឺមានក្រុមនិស្សិតក្មេងវត្តហើយនឹងក្រុមយុវជននៃសម្ព័ន្ធសេនានាដែលជាអ្នកគ្រប់គ្រងបកកណ្ដាលនៃក្រុមបកលហ៊ុនសែនហ្នឹងបាននាំគ្នាទៅស្បត់នៅមុខព្រះអង្គដងកើនៅថ្ងៃអាទិត្យទី 21ខែមិថុនានេះប៉ុន្តែអ្វីដែលសំខាន់នោះគឺថាក្រុមយុវជនដែលថាជាខ្មែរដែរនោះមិននាំគ្នាទៅស្បត់ថាធ្វើពលិកម្មដើម្បីការពារជាតិបូរណភាពដែនដីនិងប្រយោជន៍រួមរបស់ប្រជាជា
ហ៊ុនសែនអ្នកស្រីប៊ុនរ៉ានីហ៊ុនសែនហើយហ៊ានស្បត់ដល់ទៅថាបើក្បត់ប៉ាកណ្ដាលអំណាចហ្នឹងគឺសុំឲ្យបរមីព្រះអង្គដងកើប្រាមុខពួកគេក៏ស្លាប់ដោយរន្ទះបាញ់ជាដើមឡាចិត្តតើជំហរទង្វើរបស់យុវជនខ្មែរដែលថានឹងខ្លាយជាបង្គោលរបស់ប្រជាជាតិខ្មែរទៅថាអនាគតដ៏ឆាប់នេះបង្ហាញតែជំហរគ្រប់តរបៈនយោបាយហើយនឹងអ្នកនយោបាយបែបនេះតើយុវជនខ្មែរអាចនឹងមានអនាគតជួបនឹងបញ្ហាអ្វីខ្លះទេបើយ
ជាយុវជនមិនឋិតនៅលើចំហការពារប្រយោជន៍ជាតិជាធំនឹងអាចប្រទេសជាតិខ្មែរយើងដែលថាយុវជនជាតំពាំងស្រោរស្រីនឹងជួបប្រឈមនឹងបញ្ហាធ្ងន់ធ្ងរអ្វីខ្លះលោកនៅក្នុងពេលអនាគតដ៏ខ្លីខាងមុខនេះចាភ្ជាប់ទៅនឹងទ្រឹស្ដីលោកPlatoចាសសូមជឿ បាទយើងមកឃើញក្បាច់រចនាសម្ព័ន្ធនយោបាយនៅក្នុងប្រទេសខ្មែរយើងគឺថារដ្ឋាភិបាលពុំមានប្រព័ន្ធរៀបចំយុវជនរីកម្លាយនៅខ្វាយទៅជាអនាគតនៃអ្នកដឹកនាំប្រទេសជាតិអីទេគឺថាយើងឃើញតែរដ្ឋាភិបាលនឹងរៀបចំយុវជនឲ្យការពាររបបរបស់ខ្លួននៅក្នុងបច្ចុប្បន្នកាលនេះហើយនឹងបន្តបណ្ដាលក្រុមអ្នកបន្តកាន់អំណាចផ្ដាច់ការនិយមកាន់អំណាចដើម្បីលក់ទៅជាតិដើម្បីជួសជុលសម្បត្តិជាតិទៅឲ្យបោះទេដើម្បីធ្វ
ចាសពិតជាសិមអនសូមថ្លែងអរគុណលោកមួយវគ្គសិនហើយនៅក្នុងសប្តាហ៍ក្រោយនេះយើងនឹងបន្តកិច្ចពិភាក្សានិងការបកស្រាយរបស់លោកវាគ្មិនទៅផ្នែកវគ្គបន្ទាប់ទៀតផ្ដោតតែទៅលើទ្រឹស្ដីរបស់លោកផ្លាតូចាសសូមអរគុណលោកវាគ្មិនចា Pero